Chàoបងប្អូនទាំងអស់គ្នាឃើញគេលើកចានលើកឆ្នាំងអញ្ចឹងមិនធម្មតាកន្លែងជាងមួយនេះគឺគាត់ជំនាញខាងដំពកបាក់ឃើញកាប់ផ្ងាអញ្ចឹងទេក្លុកចុះក្លុកឡើងហ្នឹងឆ្នាំងផ្ទះអីហ្នឹងគឺអាចប្រើវិញបានហើយគឺកន្លែងគាត់ហ្នឹងដាច់ជាងគេឃើញគាត់ញាប់ដៃញាប់ជើងណាជួសជុលតែមួយផ្លែទេអាចប្រើបានហើយអញ្ចឹងបានអាចចានឆ្នាំងនៅសាអីលក់អត់ដាច់ទេដោយសារគាត់មានជំនាញខាងជួសជុលមើលគ្រាន់តែអតិថិជនដែលមកជួសជុលកន្លែងគាត់អូយច្រើនត្មងមកដល់ត្រូវតែឈរត្មងជួគ្នាហើយមើលចានឆ្នាំងគាត់បតក់តែលាបកាវ502ស្វានផ្សារហ្នឹងគឺប្រើវិញបានហើយមិនបាច់ចាំចំណាយលុយទៅទិញឆ្នាំងថ្មីទេបង